ដំណើរជីវិតវាអត់ចេះតែងាយស្រួលទេហេតុអីបាននាងខ្ញុំចូលចិត្តមករំលឹកអនុស្សាវរីយ៍កាលនាងខ្ញុំនៅក្មេងៗបងប្អូនចាដោយសារតែយើងនៅក្មេងគឺយើងអត់មានខ្វល់អត់មានការទុកអីទាំងអស់ដឹងតែថាញ៉ាំដឹងតែថាគេងអញ្ចឹងគឺអត់អារម្មណ៍យើងគឺទទេស្អាតគឺអត់មានបារម្ភអីទេពេលដែលអាយុកាន់តែច្រើនទៅយើងឆ្លងកាត់ដំណើរជីវិតដូចថាវាស្គាល់អស់គ្រប់រសជាតិអញ្ចឹងណាហ្នឹងហើយតែពេលអញ្ចឹងតែងតែចង់នឹកឃើញតែងតែនឹកឃើញការរឿងនៅក្មេងៗហ្នឹងហើយអញ្ចឹងមកខ្ញុំចេះតែនឹកនិយាយអីនិយាយទៅរឿងថាការនៅក្មេងៗការនៅក្មេងៗអីអញ្ចឹងណាបងប្អូនហ្នឹងហើយតាមពិតទៅដោយសារតែយើងយើងឆ្លងកាត់ដំណើរជីវិតវាអត់ចេះតែងាយស្រួលហ្នឹងហើយជីវិតគឺជាការឆ្លងកាត់គ្រប់រសជាតិផ្អែមល្វីងជូរចត់ហើយយើងរឿងខ្លះយើងត្រូវបានដូចចិត្តរឿងខ្លះទៀតយើងត្រូវបានអត់ដូចចិត្តដល់ពេលអញ្ចឹងទៅវាអត់ងាយស្រួលទេចាទៅដល់ទីណាក៏អត់ភ្លេចដែរបងប្អូន BB គូសិនពេលខ្លះយើងសុកយើងត្រូវបានទទួលភាពកក់ក្ដៅចាហើយពេលខ្លះទៀតសុកក៏យើងត្រូវបានបាត់បង់ទៅវិញអញ្ចឹងវាមិនទៀងចាយើងព្យាយាមធ្វើតែល្អទៅធ្វើតែភាពស្មោះត្រង់ទៀងត្រង់ត្រឹមត្រូវចាបើសិនយើងធ្វើរឿងដែលត្រឹមត្រូវយើងនឹងទទួលបានផលល្អត្រឹមត្រូវមាត់ទន្លេបន្ធូរភាពតានតឹង